ែរនឹងខំជីវ៉ាមកមើលណោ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 ណេណោឡោះមកឡោះវត្តអីយ៉ាអីយ៉ាណែមើលឈូកដើរទៅខាងរបស់ដំបូណែដើរទៅនេះណោទឹកវិញទេមកអត់អីណាលុយទឹកបន្តិចតោះមួយឡើងលើមួយអឺហត់មួយហត់មួយហត់មួយទៅយកទៅទឹកឡើងទឹកឡើងតោះអូវ៉ាអើបាច់ចាំឲ្យយើង3ហ្នឹងសាន់អើយមកបលាណ៎ហ្នឹងឯងណ៎ហ្នឹងឯងម៉ាក់ទៅឲ្យសាន់នេះអូយទៅបលាដែរលោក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 ទៅមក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 ទៅមកហ៎សាន់យើងចាំសាន់អេខកលេងទឹកមកបណ្ដាមកអឺយកថងខ្មៅមកផងទូថងខ្មៅអ្នកក្នុងធៀបតឡៅម៉េចម៉េចលុយទឹកចោះលុយឡើងហ្នឹងអូអេឲ្យប្រឡាក់ផុកស្មាញ់ហ្នឹងតាអាមកមកតាពីនេះឈើលីមកលីបន្តិចបន្តិចតាមនេះយកពូថងដល់អត់ភាក់ឆុងដល់អត់នេះអានេះថងនេះសាន់ថងសាន់ថងឲ្យដល់ហើយហ្នឹងសាន់អស់ក្រមនេះនេះនេះភាក់ភាក់ដៃភាក់ឲ្យវិញទាំងនេះអាយ៉ាសាន់នេះអូមើលហាន់ហេយ៉ានេះនេះនេះខ្ញុំតាមតោះទៅមុខទៅទៀតដល់ហើយអូមើលអូតោះទៅឆុងតិចអូមើលមើលមើលទៅទៅអូទៅខាងណាបាទអត់អីទេដាក់ត្រៃហ្នឹងមកខ្វាំងហ្នឹងច្រោមមិញហ្នឹងឥឡូវខ្ញុំដាក់ទៅហើយអេពូសាន់ដល់ហើយសាំញ៉ាប់មែនណា
មកជាមកស្រែសบายគេមើលមើលអោឈោមើលទេអេតានណែសានតានមកពូតានអូនអ្នកឡើង